គេកុំស្រឡាញ់100 100ពេកស្រឡាញ់គេតែ50បានឯងទុក50ស្រឡាញ់ខ្លួនឯងអត់ចេះទេអត់ចេះអត់ចេះហ្មងស្រឡាញ់ស្រឡាញ់ឯងមិនដឹងថាស្រឡាញ់ដល់ធម្មតាមិនគេហៅថា50ហើយឈប់ស្រឡាញ់អូ single ដល់សងៃនឹងសមហើយមកឡើងហាត់ប្រាណវិញចឹង អ្នកគេហាត់មែនតើគេមិនសូវថតទេណាតែអ្នក2ខែមកម្ដងថតរហូត តែបើនិយាយបាក់សាច់ការហ្មងទៅរឿងហ្នឹងគឺវាពិតជាអញ្ចឹងមែនអ្នកនរគ្នាយើងត្រូវតែហ៊ានចេះស្រឡាញ់ខ្លួនឯងសិនមុននឹងយើងអាចស្រឡាញ់គេបានព្រោះអីពេលខ្លះយើងស្រឡាញ់គេគ្រាន់តែស្រឡាញ់ឯងគ្រាន់ចង់ស្រឡាញ់តែយើងអត់អាចមានលទ្ធភាពក្នុងការផ្ដល់ក្តីស្រឡាញ់ឲ្យគេបានទេព្រោះអីយើងមិនទាំងទាន់ចេះស្រឡាញ់ខ្លួនឯងហ្នឹងខ្ញុំប្រឹងហ៊ានប្រឹងធ្វើការហើយជាពិសេសហ្នឹងគឺថែរក្សាសម្រស់ហើយនឹងថែរាងឲ្យស្អាតឬផុតល្អតើតែយើងខ្លួនឯងហ្នឹងល្អដែរឥឡូវយើងគិតមើលគេមានសមត្ថភាពគេស្អាតគេសង្ហាគេមានអីគ្រប់យ៉ាងសួរថាតើយើងអត់មានអីសោះគេមកយកយើងអត់អត់ទេអ្នកកុំនិយាយថាសម្រស់អត់សំខាន់សំខាន់ខ្លាំងណាស់អ្នកនរគ្នាប៉ុន្តែអត្តចរិតចំណេះដឹងសមត្ថភាពអីផ្សេងៗហ្នឹងក៏វាត្រូវបុកផ្សំចូលគ្នាដែរពេលដែលយើង level up ខ្លួនឯងខ្ញុំជឿជាក់ថាអ្នកនរគ្នានឹង attract មនុស្សដែល level ប្រហែលប្រហែលអ្នកនរគ្នាហ្នឹងមកចូលក្នុងជីវិតយើងដូចគ្នាមុនខ្ញុំដេញតឹងណាថាអូការខ្ញុំបានជួបការដល់ពេលហ្នឹងនិយាយថាជ្រុលជ្រុលខ្ញុំធ្វើការខំរៀននៅតែខំតារាហ្នឹងប៉ុន្តែយើងនៅមានអារម្មណ៍មួយថាយើងទន្ទឹងរង់ចាំអីមួយ When nothing gives you everything. ចង់បានហិង្សាកុំភ្លេចញ៉ាំជាមួយនឹងកាហ្វេ AK7 វាតោះនេះគឺឆ្ងាញ់ស្រួលញ៉ាំហើយក្នុងនោះក៏មានជាតិ collagen ដែរវាជួយធ្វើឲ្យនៅពេលដែលយើងហាត់ប្រាណទៅដូចខ្ញុំចង់ស្រកចង្កេះអញ្ចឹងគឺស្រកខ្លាញ់បានលឿនខ្លាំងមែនតើតនេឆ្លៀតបានហាត់ប្រាណយូរយូរម្ដងក៏ដោយអ្នកទាំងគ្នាហត់តែអែមហ្មងណាអីចាប់ចាប់ឲ្យតែចង់សួរសាច់ការបន្តិចអ្នក single កុំភ្លេចចូល comment ទាំងអស់គ្នាហើយ share ចែករំលែកគ្នាមកថានៅពេលដែលយើង single យើងគួរធ្វើអី instead of go play somebody's heart ដើម្បីបំបត្តិការអផ្សុករបស់យើងក្រៅពីការទៅលេងសើអារម្មណ៍អ្នកដទៃយ៉ាហាត់ប្រាណសុខសុខទៅដល់មកកសិតាតៃដោយសារមាន AK7។